ตุเบจึกเมนหรือก็จ้าเปล่าหรือก็สไรกาเฟรหรือก็อิสลามเนะจะฮัลเนะละงงคลาวหรือก็เนะจะดังเนะอัลลัมคือทอมจิตระบอบเวียสลังนะตัวเลือตรบสมบัติโดยเจริญกะเปียสมบัติได้ทลีโดยที่อัลลอฮฺ سبحانه และ تعالى บันเมื่อมันตูลทาวะตุฮิบบูนัลมาลาฮุบบันจัมมาจะมีในทาพวกเนี้ยสลังตรบสมบัติคือสลังหัวหัดโดยที่อัลลอฮฺ سبحانه และ تعالى บันเมื่อมันตูลในครองสุรตุลอาติยัตว่าอินนะฮูลิฮุบบิลขัยริลาชะดีดจะมีในทาเป็นประกอบพวกเกสรลังตรบสมบัติคือสรลังคลังคลามาพอดจังฟัลมาลฟีฮัตติดาติฮิขัยรุนวะเนะมะตุนมินัลลอฮ์จังยังดังหอยทาตรบสมบัติคือเจียเนะมัดมวยดอลอประสาให้ก็เจียมอสลาฮะสำหรับมนุษย์โลกได้ก็ปันแต่การจัดแจงการจำนายระบบมนุษย์โลกในครองตรบสมบัติจูงการเก็บบัญชีตรวจสมบัติดอลอประสาดิตือเลือเพลได้มันตรมตรึโดยชนได้ยาอิบาตุลลอคือทาตรวจสมบัตินี่คือเจียประกามวยดอลอประสาให้ก็เจียประกามวยได้อักรอกได้จังบาสันเจียบุคคลน้อยกรอบดันดำตือเลือประกาได้ละอจังบุคคลน้คลายตือเจียเนี่ยได้ละอประสาในขนมตุนยานี่ให้ในขนมอาคิรัตในทั้งอาคิรัตบาสันเจียตรวจสมบัติน้อยกรอบดันดำตือเลือประกาได้อักรอกวิ่งคือบุคคลโนคลายติเชียนะได้อักระในขนมตุนยานี่ให้ในไทยอาคราโนได้ตรองกันไลน์ให้ตรวจสมบัติคือเจียประกามวยได้ทัวไอฟิตนาโดยที่อัลลอฮฺ سبحانه และ تعالى บันเมียนบรรทุลท่าวะละมูอันนามาอัมวาลุกุมวะอัลลาตุกุมฟิตนาจังเบียนในท่าโจเนี่ยดังชอการเป็นตรวจสมบัติระบบพวกเนี่ยให้นังโกนใจระบบเนี่ยคือเจียประกาฟิตนาจังเตะต้องจำพวกการจำพวกเอาเพียบประสาในตัวสมบัติได้คือถ้าบุคคลโนทัวไอเนดัตเตมีนพอลประโยชน์ในไอไว้ได้เกจำนายเตลือครัวระบบเกให้เตลือกรมครัวซาระบบเกนังให้เนี่ยนังเนดัตเตเตียนให้อัมพีเพียบประสาในตัวสมบัติได้คือทัวไอบุคคลโนอาจดังจำนายในขนมตื้อดาวได้หรอโดยเจ้าการจำนายขนมการทัวหัจีทัวอมรอหรือก็สัตว์ก็ตัวเลือเนเกรกรอเนตีตัวให้โดยเจ้าการสร้างซองมัสยิดการสร้างซองสลาเรียนการสร้างซองเพลการสร้างการจิตอันโดงโดยเจียในขนมริวยัตซาฮิบุคารีมุสลิมอันนบีฮุรัยเราะตะรฎิยัลลอฮุอันฮุอันนะฟุกราอัลมุฮาจิรินอะตารอซูลุลลอฮิศ็อลลัลลอฮุอะลัยฮิวะซัลลัมฟะกาลู ذهب أهل التثور أي الأموال الكثرة بالدرجات الأولى يصلون كما نصلي ويصومون كما نصوم ويتصدقون بأموالهم จังในขนมฮะเตนี้บรรดาพวกกรมไกรกรในบรรดาพวกมหาจิรินกอดบานได้จูบรอสุลลอฮ์ศ็อลลัลลอฮุอะลัยฮิวะซัลลัมให้พวกเกตึงออกโนกบานตะโอนตายปรับรอสุลลอฮ์ศ็อลลัลลอฮุอะลัยฮิวะซัลลัมท่าบรรดาพวกเนี่ยเมียนตรบสัมบันเมียนในทางเกี่ยวปะลาออกทหารเกตเฟอร์ปะลาจรานะเกบานปะลาจรานะพวกเกสัมปะยังโดยเจียพวกขยำได้พวกเกบัวโดยเจียพวกขยำบัวได้ก็ปันไตเกเมียนลุยเกสัตกอเมียนตรบสัมบันเกสัตกอจังรอสุลลอฮ์ศ็อลลัลลอฮุอะลัยฮิวะซัลลัมก็บานตอบตัวเองท่าอัฟลาอุอัลลิมุกุมชัยอันตุตริกูนะولا يكون أحد أفضل منكم إلا من صنع مثل ما صنعتم จังรอสุลลอฮ์ก่อนในเจ็บปรามขยำนังบังเรียนพวกเนี่ยในวัดทอกมวยเนี่ยนังจูบเวียหายก็ขมิ้นนาไปเนี่ยประสาเชียงพวกเนี่ยได้เลิกแรงแต่เกตเฟอโดยเนี่ยเฟอก็รู้ไปเลยยารอสุลลอฮ์จังพวกเกก็บานนี่ยิท่าเป็นนะยารอสุลลอฮ์กล่าวตุสับบิฮูนะวะตุกับิรุนوتحمدون دبر كل صلاة 33 مرة จังรอสุลลอฮ์กอดบานยิท่าโจเนี่ยตัสเปให้นังตักบีรให้นังตักมิดรอบรรตัวปีรัวการสัมปยัง30 ปีดองฟ
فرجع فقراء المهاجرين إلى رسول الله صلى الله عليه وسلم فقالوا سمع أخواننا أهل الأموال بما فعلنا ففعلوا អញ្ចឹងពួកក្រុមមហាជីរិនក៏បានទៅជួបរ៉ាស៊ូលឡោះ ម្ដងទៀតក៏និយាយប្រាប់រ៉ាស៊ូលឡោះ ខ្ញុំលើបងប្អូនរបស់ខ្ញុំអ្នកដែលមានលុយអ្នកដែលមានទ្រព្យសម្បត្តិគាត់ធ្វើដូចខ្ញុំដែរគាត់ទៅស្ពេះដូចខ្ញុំដែរចឹង فقال رسول الله صلى الله عليه وسلم ذلك فضل الله يؤتيه من يشاء ចឹងរ៉ាស៊ូលឡោះក៏បានមានប្រសាសន៍ថារឿងទាំងអស់នោះគឺការលើកដំកើងពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចំពោះនរណាហើយដែលទ្រង់បានចង់ فهذا دليل على أن من أعطاه الله الغنى والعمل الصالح فقد تفضل عليه នេះគឺជាតលិលនេះគឺចង្អុលបង្ហាញថាអ្នកដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានផ្ដល់រីស្គីឲ្យគេរកស៊ីមានបានហើយនឹងធ្វើអាម៉ាល់អ៊ីបាដាតសលេះអ្នកនោះហើយគឺជាគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានលើកតម្កើងគេប៉ុន្តែអ្នកទាំងអស់នោះបើសិនជារកស៊ីមានបានហើយមិនបានធ្វើអាម៉ាល់អ៊ីបាដាតនោះទេមិនបានធ្វើអាម៉ាល់អ៊ីបាដាតសតកោឬក៏ធ្វើអាម៉ាល់អ៊ីបាដាតសលេះនោះទេគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមិនបានលើកតម្កើងពួកគេទេដូច្នេះហើយតើតើនឹងផលប្រយោជន៍នៃទ្រព្យសម្បត្តិគឺវាអាចនាំប៉ះឡាមកដល់អ្នកដែលស្លាប់ទៅរួចក្រោយពីគាត់បានស្លាប់ដូចជាផលប្រយោជន៍នៃកូនចៅរបស់គេក្រោយពីគេស្លាប់រួចឬក៏គាត់ដាក់វកហ្វទៅលើផ្លូវល្អដូចជារ៉ាស៊ូលឡោះ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបាននិយាយទៅកាន់សាក់ទុបណូប៊ីវកសថាអ៊ីនណាកាអ៊ីនតាហ្សារវរសតកាអុនីយ៉ាខៃរុនមិនអនតតអហ៊ុមអាឡាយ៉ាតកហ្វហ្វូរណាសចរ៉ាស៊ូលឡោះយើងក៏បាននិយាយប្រាប់សាក់ទុបណូប៊ីវកសថាពិតប្រកបអ្នកឯងទុកវ៉ារីសយ៉ាងនេះកែមរតកឲ្យកូនចៅរបស់អ្នកខ្លាយទៅជាអ្នកមានប្រសើរជាងអ្នកឯងបោះបង់គេចោលក្រីក្រហើយគ្មានលុយកាក់ដើរសុំទានមនុស្សមានន័យថាមានទ្រព្យសម្បត្តិទុកឲ្យកូនចៅចែកបរិសឲ្យកូនចៅប្រសើរជាងយើងគ្មានលុយកាក់ដែលទុកជាបរិសសម្រាប់កូនចៅអញ្ចឹងនៅក្នុងប្រទេសផ្សេងទៀតអ៊ីដាម៉ាតាប់នូអាតាំអិនកតាអាម៉ាលូហ៊ូអ៊ីឡាមីនសាឡាសិនសតកោះចារីយ៉ាអវអ៊ីលមុនយុនតហ្វាប៊ីហ៊ីអវឡាតុនសាលីហ៊ុនយតអ៊ូឡាចឹងនៅក្នុងប្រទេសនេះនៅពេលយើងបានមានប្រសាសន៍ថានៅពេលណាដែលកូនចៅអាតាំគាត់បានស្លាប់ទៅហើយអញ្ចឹងអាម៉ាល់អ៊ីបាដាតទាំងអស់គឺគ្មានទៅដល់ទេគឺដាច់ទាំងអស់លើកលែងតែ3ចំណុចឬក៏3ប្រការទេដែលអាចបានទៅដល់គេវិញទី1គឺសតកោះចារីយ៉ាចឹងតើតើក្នុងសតកោះចារីយ៉ានេះដែរភាសាអារ៉ាប់ថាចារីយ៉ាមានន័យថាហោរហូតអញ្ចឹងបើយើងសិនជាយើងសតកោះអង្គគេមកបេឬក៏លុយគេ1000ឬក៏$100អាហ្នឹងគឺគេមិនហៅសតកោះចារីយ៉ាទេសតកោះចារីយ៉ានេះដូចជាយើងសាងសង់មស្ជីតឬក៏ធ្វើអណ្ដូងជីកអណ្ដូងឬក៏ធ្វើផ្លូវឲ្យមនុស្សដើរពេលដែលយើងស្លាប់រួចអញ្ចឹងមនុស្សនៅតែយកផលប្រយោជន៍ពីយើងលើមស្ជីតសម្បាយ៉ាងមស្ជីតមនុស្សនៅតែដើរលើផ្លូវអានោះឲ្យតទៅនឹងសតកោះចារីយ៉ាដូចជាយើងវកហ្វដីដាំដំណាំអញ្ចឹងពេលដែលយើងស្លាប់ទៅអញ្ចឹងមនុស្សនិយកផលប្រយោជន៍ពីដើមឈើទាំងអស់នោះអានោះឲ្យប៉ះឡាទាំងអស់នោះឲ្យដែលដល់ទៅដល់យើងនៅក្នុងពុពរចឹងទី2តកតនឹងអ៊ីលមុនយុនតាហ្វាប៊ីហ៊ីចឹងអ៊ីលមុនដែលមានណាហ្វអានយើងរស់នៅទុនយ៉ានេះយើងបង្រៀនកូនសិស្សចឹងពេលដែលយើងស្លាប់ទៅសិស្សនោះវាបង្រៀនអ្នកដទៃចឹងប៉ះឡាទាំងអស់នោះគឺស្រោចមកដល់យើងនៅក្នុងពុពរពេលដែលយើងស្លាប់រួចបើសិនជាអ៊ីលមុទុនយ៉ាវិញគឺអត់មានប៉ះឡាទៅដល់យើងទេអវឡាតុនសាលីហ៊ុនយតអ៊ូឡាឬក៏អតិ3វាកូនចៅដែលសលេះដែលសុំទូអាឲ្យឪពុករបស់គេបើសិនជាកូនចៅមិនមែនកូនចៅសលេះទេកូនចៅដែលល្អទេសុំទូអាគឺអល់ឡោះស៊ុបហានវតាអាឡាអត់ទទួលយកទេអានេះតកតងនឹងលក្ខខណ្ឌជាមួយនឹង3ករណីនេះអញ្ចឹងយើងមើលសប្តាហ៍តកតងនឹងការធ្វើអាម៉ាល់អ៊ីបាដាតសុំក្រោយពីការស្លាប់រួចអញ្ចឹងអ្នកដែលធ្វើជំនូធ្វើស្អីផ្សេង
អានឹងការយល់របស់ឧលមាតំប៉ុន្តែតកតងនឹងហាឌីសនេះវិញគឺបញ្ជាក់ឃើញថាតែ3ចំណុចទេដែលទៅដល់មួយយិតនៅក្នុងកពតក្រៅពីនោះគឺអត់មានដល់ទេអ៊ីបាតុលឡោះអញ្ចឹងយើងមើលតកតងនឹងលុយកាក់នៃភាពគ្រោះថ្នាក់របស់វាគឺអ្នកដែលមិនបានចិត្តចង់ជាមួយនឹងទ្រព្យសម្បត្តិមិនបានយកចិត្តទុកដាក់ជាមួយនឹងទ្រព្យសម្បត្តិនៅភាពគ្រោះថ្នាក់របស់វាចឹងតកតងនឹងលុយកាក់នេះដែរវាអាចនាំឲ្យបុគ្គលនោះមានភាពតកប្បុរហើយនឹងធ្វើអំពើអាក្រក់សំអាងទៅលើអាយ៉ាតដែលអល់ឡោះស៊ុបហានវតាអាឡាបានមានបន្ទូលថាកល្លាអ៊ីនណាល់អ៊ីនសានឡាយតហ្គាអររអាហ៊ុស្តោណាចឹងពិតណាស់មនុស្សលោកគឺធ្វើអំពើអាក្រក់បើសិនជាមើលឃើញថាខ្លួនឯងនឹងជាអ្នកមានអ្នកធូរធារវ៉ាកាឡាតាអាឡាវឡូបសតអល់ឡោហ៊ុរិស្កលីអ៊ីបាទីហ៊ីលបហ្គូហ្វីលអរដមានន័យថាបើសិនជាអល់ឡោះស៊ុបហានវតាអាឡាបានផ្ដល់រិស្គីឲ្យមនុស្សលោករកស៊ីមានបានធូរធារប្រកាសជាមនុស្សលោកនឹងធ្វើអំពើអាក្រក់នៅលើលោកីនេះចឹងតកតងនៅលុយកាក់ភាគច្រើនទ្រព្យសម្បត្តិនេះភាគច្រើនគឺអស់ទាញមនុស្សទៅរកប្រការមស្យានហើយទ្រព្យសម្បត្តិនេះដែរអាចនាំឲ្យបុគ្គលនោះចេះទំនាក់ទំនងជាមួយនឹងអ្នកដទៃដោយសារតែអ្នកដែលសម្បូរលុយកាក់ទ្រព្យសម្បត្តិគឺសេពគប់រាប់អានមានមនុស្សម្នាជាច្រើនចោមរោមប៉ុន្តែការចោមរោមទាំងអស់នេះគឺជាមិនផុតទេពេលការក្តៅក្រហាយពីអ្នកដទៃគឺជាមិនផុតទេគឺការនិយាយដើមពីអ្នកដទៃចឹងរឿងទាំងអស់នេះយើងត្រូវយកចិត្តទុកដាក់ត្រូវការអ៊ីស្លាហ៍នៅលើទ្រព្យសម្បត្តិអញ្ចឹងតើតើទ្រព្យសម្បត្តិនេះដែរគឺអាចរំខានយើងអំពីការតិគៀតទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាបើយើងផ្ដោតនៅរក្សាយកចិត្តទុកដាក់ជាមួយនឹងវាមិនយកចិត្តទុកដាក់ពេលវេលាធ្វើអាម៉ាលិបតាន់ខ្លះទេចឹងយើងនឹងខ្លាយទៅជាមនុស្សដែលខាតបង់ដូចជាអល់ឡោះស៊ុបហានវតាអាឡាបានមានបន្ទូលថាយ៉ាអាយុហល្លាឌីនអាម៉ានូឡាទុលហ៊ីគុមអំវ៉ាលុគុមវឡាអ៊ូឡាតុគុមអានឌិគ្រិលឡាវ៉ាម៉ៃយ៉ាហ្វអលដារិកហ្វអ៊ូឡាអ៊ីកមុលខាស៊ីរូនមានន័យថាបណ្ដាអ្នកដែលមានជំនឿជឿទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាចូលអ្នកកុំឲ្យទ្រព្យសម្បត្តិរបស់អ្នកហើយនឹងកូនចៅរបស់អ្នករំខានអ្នកអំពីការតិគៀតទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាចឹងអ្នកដែលធ្វើទង្វើទាំងអស់នោះគឺអ្នកទាំងអស់នោះហើយគឺជាអ្នកខានចឹងបើសិនជាយើងរំខានទ្រព្យសម្បត្តិរបស់យើងធ្វើឲ្យយើងរំខានក្នុងការតិគិតទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាទាំងអស់នោះហើយគឺជាធ្វើឲ្យយើងខាតបង់ទាំងទុនយ៉ានិងថ្ងៃអាខិរ៉ាត់ហើយនឹងការស្រឡាញ់ទ្រព្យសម្បត្តិនេះដែរអាចនាំឲ្យបុគ្គលនោះចេះរកស៊ីកុហកគេចេះបោកប្រាស់គេចេះស្បត់ស្បែកនៅទង្វើអាក្រក់នៅក្នុងការលក់ដូររបស់ពួកគេហើយនឹងចេះឆ្លោះទាស់តែជាមួយនឹងអ្នកដទៃبارك الله لي ولكم في القرآن العظيم ونفعني بما فيه من الآيات والذكر الحكيم أقول هذا ថ្ងៃជំអាត់នេះដែរចឹងយើងសាឡវ៉ាតទៅលើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដូចជាអល់ឡោះស៊ុបហានវតាអាឡាបានមានបន្ទូលថាអ៊ីនណឡោះវ៉ាម៉ាឡាអ៊ីកាតុហ៊ូយុសល្លូនអាឡានប៊ីយ៉ាអាយូហាល់ឡាឌីនអាម៉ានូសល្លូអាឡៃហ៊ីវ៉ាសល្លីមូតស្លីម៉ាវ៉ាកាលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំمن صلى علي واحدا صلى الله عليه بها عشرا اللهم صل على محمد وعلى آل محمد كما صليت على آل إبراهيم وبارك على محمد وعلى آل محمد كما باركت على آل إبراهيم إنك حميد مجيد ورضى الله